ពីក្រោយដោយព្រះអម្ចាស់តែរៀងអូនណាចង់ផ្ដាំចាស់ក្រុមមិនបានទេ
ឥឡូវនេះគឺខ្ញុំកំពុងតែឈរនៅក្នុងផ្ទះសំណាក់មួយនៅក្នុងទីរួមខេត្តមណ្ឌលគិរីនេះតែម្ដងចា៎ឃើញថាផ្ទះសំណាក់នេះគឺស្អាតណាស់គឺសង់របៀបជារីសតផងដែរចា៎មានផ្ទះឈើស្អាតស្អាតមែនតែនសំជាមួយនឹងប្រៃប្រឹក្សានៅទីនេះផងដែរចា៎ជាមួយនឹងនៅទីនេះសេវាគឺល្អមែនតែនបើសិនជាឲ្យលោកអ្នកបានមកលេងនៅទីនេះនោះប្រកាសជាកុំរំលងហួសនៅផ្ទះសំណាក់នេះអីសោះពីព្រោះថាសេវាក៏ល្អតម្លៃក៏ថោកថែមទៀតផង
ចាលោកស្រីនិងកញ្ញាដែលកំពុងតែអង្គុយទស្សនាជាមួយនឹងទស្សនីយភាពរបស់កម្មវិធីយើងនោះឃើញថាសត្វភាពស្រស់ស្អាតទាំងអស់ចាដូចជាឥឡូវនេះនាងខ្ញុំកំពុងតែជើញនៅកន្លែងទំនប់មួយនៅខេត្តមណ្ឌលគិរីចាឃើញថាស្រស់ស្អាតមែនតើជាមួយនឹងទស្សនីយភាពពេលព្រឹកព្រលឹមឃើញថាចាប្រៃភ្នំនៅទីនេះគឺស្រស់ស្អាតជាមួយនឹងដើមឈើពណ៌ខៀវស្រងាត់ ជាមួយនឹងទឹកសន្សើមអូយស្រស់ស្អាតមែនតើចាហើយបើសិនជាអស់លោកអ្នកមកទស្សនានៅទីនេះគឺស្អាតជាមួយនឹងដើមឈើពណ៌ខៀវស្រងាត់ជាមួយនឹងទឹកសន្សើមអូយស្រស់ស្អាតមែនតើចាហើយបើសិនជាអស់លោកអ្នកមកទស្សនានៅទីនេះគឺស្អាតជាមួយនឹងដើមឈើពណ៌ខៀវស្រងាត់ជាមួយនឹងទឹកសន្សើមអូយស្រស់ស្អាតមែនតើចាហើយបើសិនជាអស់លោកអ្នកមកទស្សនានៅទីនេះគឺស្អាតជាមួយនឹងផ្ទះចាផ្ទះពីចំនួនដើមទុយៗៗៗស្អាតស្អាតណាស់ចាដូច្នេ
ហ្នឹងឯងនេះឥឡូវនេះពងអត់ធ្វើអីនៅមាត់ទឹកហ្នឹងបងហ៎ធ្វើអីតាញ់តើមកតាញ់តើលក់ល្ហុងលក់ក្តាមអូល្ហុងក្តាមហ្នឹងយាយឆ្លតើណាគេឆ្លអ្ហ៎គេយកទៅឆ្លអ្ហ៎ឆ្លបុកឆ្លបុកហ្នឹងមិនទៅក្តាមទេអីដាក់ហ្នឹងចេះឆ្លដែរអត់ចេះឆ្លដែរអ្ហ៎អីមិនចេះអូស្មាត់អត់ចេះនេះតាមប្រពៃណីខ្មែរវិញក្តាមគេយកទៅឆ្លខួរក្តាមដាក់មួយល្ហុងហ្នឹងឆ្ងាញ់ណាស់ ហើយធ្លាប់ឆ្លអញ្ចឹងឯងបុកហ្នឹងគេហៅឆ្លខួរក្តាមហ្នឹងមែនអត់ទេបុកហ្នឹងគេធ្វើវាមិនអាចប្រាប់របៀបធ្វើឲ្យខ្ញុំដឹងផងបានទេនេះអត់ចេះទេនិយាយខ្មែរហ្នឹងអូអត់ចេះទេឥឡូវនិយាយភាសាក៏បានខ្ញុំចេះស្ដាប់តានិយាយមកគេឆ្លធ្វើមិនទៅក្រែងហ្នឹងកំជួបនេះវិញអ្ហាអត់ទេដឹងហ្នឹងអីហើយចាំអត់ទេប្រាប់ឲ្យខ្ញុំចេះអញ្ចឹងល្អតាព្រោះអីខ្ញុំយកទៅខ្ញុំឆ្លតាមចាអត់ទេន
vậy mà vậy phía sau mà nhóm sẽ đạp bàn đã chị nong cái lịch trình đi về thay hệ lá chiên ô chiên người vậy hay ở cái bàn nó sập từ nơi đó chập pin nào máu chập ở ô rồi ô nè nà nè nà chừng ngay nà vậy nà tới chỗ đẹp tinh mà Tuman mệt bàn tuman kêu mệt chỉ để đỡ rễ đã rồi ô nơi chật nôm nay hả tới nơi chật cà bụi nhầm chăng hay te te nơi chật nâng ấy te hả phung là cà phung là cà nâng nơi nào tới chừng ngày pi kêu ấy bận đó mà ngơ pi kêu đang mau mán mau bận mùi miền mau mưa đai hả ấy mì miền này hay à đau vì nó mau mau bận mùi lỡ mau mán ấy đang ấy đói cũng phải lợi đôi mong phần hay đa dư ấy dù phải hề cha ở bộ mai băng phôn này tin lúc bà con chi về đàn nhìn khi can đam cha bà con chi nực khơi mà đó sọc rồi bao ngay vì vừa tha bà con chi thợp nha mình men tha thợp ban từ tiền này vì vừa tha đam đấy dương giờ tự bọc cha bọc đam đã mà tê hờ hờ ơi chừng anh mình tên chừng mới nặng bay có sau thứ mấy đó chừng anh nha cha chừng mới chừng xét cái đam dương giờ tự slo chừng mới nặng là hong slo khua cái đam thợp nha mấy cha chừng anh nhá chừng mới nặng cái đam hãy đạm om cha mà om sai dương chừng mới na bảo chừng mình tê chừng mới nặng tật tay tê จ้าดูชนะไปหาจินนักเรียนให้จ้าจำไปมานิ่งชมตัวเตือขลวนออกกระมมแต่คำกันไลแต่คำมาจากบาปใดวางแค่จูอันนี้จ้าเอามันนุ่มเนียนชมหงเดียวจ้าลูกชายนิ่งกัญญาจิตติมไตรเคยท่าเอาไปปรกปลำจังเนื้ออาตีรงคัดมันโดนกรีนุกเคยท่าบองโอนจนจิตพนองจ้ากอดเงือปีปลำดำใบโยบันไลบอกกอดตะลุพองนายจ้าเคยท่าบันไลดับปุกกอดลุนขนมหมากตรองปะไฮมันบ้านชานได้จ้าปะไฮจิมป้อนหรือมวยก็มาป้อนปรำร้อยนั่งก็เอาให้ปุ๋ยปัวท่าจะไกลมาด้อมแต่มาร้อยให้ขนมขนมนี่แบบบอกกอดนั่งปะไฮจิมาดับด้อมเอาให้จะให้จมูกน้องบองปอนจนจีดโอ้ยเนื้อชราช่างง่ายเหม็นเต้นกอดเธอดมหนาวมาคือเคยท่าสัตว์แต่บองปอนจนจีดต่างอ้อยปลายแต่ลุ่ยจ้าการรุนในระบบกอดคือตัวบ้านประกำไรติดเหม็นเต้นจ้าเพียบแตงไลน์นักนองขาดมันโดนกระดิสเตสรสตาแตงอจิมวยนังตักชูฟองนายจ่าโดยจีอลุกเนี่ยบางให้ทานนักนองขาดมันโดนกระดิคือมีนชูชราหน้าจำดังจีตักชูมีนแตงบูซาตังแตกตักชูโอ้มีนชราหน้าเนี่ยคุณมันอายรีบรอบอ๋อได้ก็เป็นตายแล้วนี่คือเนี่ยคุณกำปองแตนในกันไลน์ตักชูระบาดำหนักระบาสมดักฟองนายจ่าเคยทานตักชูในตัวนี้สรสตาเหม็นแตนจิมวยนังตามเชือทอมจ่ามีนมันลบโอ้แต่ช่างแต่ใช้เหม็นแตนแต่แจ๊กคือไอจังมา
អង្គុយលេងជាមួយនឹងទឹកជ្រោះដ៏ស្រស់ស្អាតថែមទៀតជាមួយនឹងផ្ទាំងថ្មចាផ្ទាំងថ្មធំធំមែនតែនតែម្ដងហើយទឹកកំពុងតែហូរត្របាញ់ធ្លាក់ចុះទៅខាងក្រោមមិនដឹងជាថាហូរទៅណាទេឃើញថាវែងអន្លាយមែនតែនចាឥឡូវនេះសូមអស់លោកអ្នកទៅទស្សនាជាមួយនឹងទឹកធៀបនៅកន្លែងទឹកជ្រោះដំណាក់សម្ដេចនេះដូចតទៅត្រង់លើត្រូងមកអូនលងត្រង់ព្រោះរឿងហើយវិញឬមួយអូនខ្លាចมองមិនបានទេបានជាស្រីអូនស្រស់ទាំងណាទាំងតែស្រីឬស្មីខ្ញុំស្រងមកទៀតទៅព្រួយលើបើយល់ស្មាតក្តីខ្ញុំស្រងលៀមរៀមសំណោមមិននំលុបសាយលើដៃទាំងស្រងលើត្រូងមកអូនលងស្រងព្រោះរឿងហើយទៅវិញរឿងមួយអូនខ្លាចมองមិនបានទេបានជាស្រីអូនស្រស់ទាំងណាទាំងណែស្រីឬស្មីខ្ញុំស្រងមកទៀតទៅព្រួយលើបើយល់ស្មាតក្តីខ្ញុំស្រងលៀមរៀមសូនធនមេនំលោកតាយលើដៃទាំងទេនំលោកតាយលើដៃទាំងលោកស្រីអ្នកកញ្ញាមកលេងខេត្តមណ្ឌលគិរីនេះកុំភ្លេចជាមួយនឹងផ្សារនៅទីរួមខេត្តមណ្ឌលគិរីនេះគឺផ្សារសែនមនោរមចានៅខាងក្នុងផ្សារមណ្ឌលគិរីនេះគឺមានបងប្អូនជនជាតិច្រើនដែលគាត់យកបន្លែស្រស់ៗមកលក់នៅខាងក្នុងផ្សារនេះហើយជាមួយនឹងផ្លែឈើជាច្រើនផងដែរចាឥឡូវចូលទៅទស្សនានៅខាងក្នុងផ្សារសែនមនោរមនេះជាមួយនឹងខ្ញុំទាំងអស់គ្នាតែម្ដងចាសូមអញ្ជើញThank you.
គឺជាសូសំឡេងទឹកធ្លាក់ផងណាចាហើយកន្លែងនេះដែរគេហៅថាកន្លែងទឹកជ្រោះរមណីយចាស្រស់ស្អាតមែនតើមានដើមឫស្សីជាមួយនឹងវល្លិហូយវល្លិធំធំណាអាចឲ្យយើងតោងបានមិនបណ្ដាឲ្យយើងអាចមានគ្រោះថ្នាក់ទេជាពិសេសគឺទឹកធ្លាក់នេះអាចហែលទឹកលេងនៅខាងក្រោមបានពីព្រោះថាវាមិនជាជ្រៅប៉ុន្មានទេហើយអស់លោកអ្នកនឹងបានស្រស់ស្អាតជាមួយនឹង វល្លិនឹងដើមឈើធំធំជាមួយនឹងដើមឫស្សីដែរនៅជុំវិញខាងនេះផងណាចាស្រស់ស្អាតណាសូមមកទេសនានៅទីនេះពិតជាមិនខុសបំណងឡើយ អរិយត្រៃស្ងាត់យល់បាន
ចាលោកស្រីនឹងកញ្ញាជាទីមេត្រីឥឡូវនេះការវិលត្រឡប់ពីខេត្តមណ្ឌលគិរីរបស់យើងបានមកដល់ព្រំប្រទល់នៃព្រំប្រទល់វៀតណាមព្រមទាំងខេត្តកោះចេះផងដែរចាប៉ុន្តែឥឡូវនេះគឺក្រុមការងាររបស់យើងកំពុងតែស្ពោះនឹងនាំទស្សនវិភាពល្អៗបង្ហាញឲ្យលោកអ្នកទៅខេត្តកោះចេះវិញម្ដងចាអញ្ចឹងនឹងថាខេត្តកោះចេះមានទស្សនវិភាពនិងទស្សនវិភាពស្រស់ស្អាតយ៉ាងណានោះសូមឲ្យលោកអ្នកទៅទស្សនាចោជាមួយនឹងកម្មវិធីរបស់យ
ចាអរលោកអ្នកដែលកំពុងតែអង្គុយទស្សនាជាមួយនឹងកម្មវិធីទស្សនាចរនៅទឹកភាពស្រស់ស្អាតនោះចាឥឡូវនេះកម្មវិធីរបស់យើងកំពុងតែធ្វើដំណើរទៅខេត្តក្រចេះផងដែរចាប៉ុន្តែតាមផ្លូវដែលយើងកំពុងតែធ្វើដំណើរនោះឃើញថាប្រជាជននៅក៏រស់នៅមានជីវភាពក្រក្រីមែនតើចាជាមួយនឹងផ្ទះខ្ទមដល់កញ្ចាស់មែនតើចាហើយសម្រាប់រដូវនេះផងដែរមើលទៅជីវភាពរបស់ពួកគាត់មានការពិបាកពីព្រោះថាអំណោយផល អាកាសធាតុនោះມັນអំណោយផលសម្រាប់ការរស់នៅរបស់ពួកគាត់សោះពីព្រោះឃើញថាដើមឈើក៏ងាប់មានកម្ដៅក្តៅខ្លាំងធ្វើឲ្យមានដីហួតហែងចាធ្វើឲ្យគាត់មានជីវភាពមិនសមប្រកបជាមួយនឹងការរស់នៅរបស់ពួកគាត់ទេដូច្នេះអ្នកដែលរស់នៅក្នុងភូមិកំរស្រុកស្នួលនេះចាមានការពិបាកខ្លាំងហើយជាមួយនឹងទេសភាពក៏មិនសូវជាមើលទៅអំណោយផលប៉ុន្មានទេមើលទៅស្ងួតហួតហែងមែនតើចាដូច្នេះយើងចង់ដឹងថាទៅខាងមុខទៀតទេសភាពស្រស់ស្អាតឬមួយក៏
ចាឥឡូវស្រីនឹងកញ្ញាជាទីមេត្រីឥឡូវនេះការធ្វើដំណើរទៅខេត្តក្រចេះរបស់យើងកំពុងតែធ្វើដំណើរតាមដងផ្លូវប៉ុន្តែគ្រាន់តែក៏លេចមើលមកតាមផ្លូវនោះឃើញស្រូវស្រែច្រើនមែនទែនដូចគេស្គាល់សំនឹងរដូវនេះគឺស្រូវកំពុងតែទុំពណ៌លឿងដែលដាស់ពណ៌មាសចាកំពេញវាស្រែតែម្ដងគឺស្រស់ស្អាតមែនទែនប៉ុន្តែឥឡូវយើងចុះមកជួបផ្ទាល់ជាមួយបងស្រីកសិករនៅកំពុងតែស្រូវជ្រៅនៅក្នុងវាស្រែនេះផងដែរចាជម្រាបសួរ
ាមស្រុតជ្រៅនេះជ្រុតស្រីនេះតាំងពីពេលណាតាំងពីព្រឹកតាំងពីព្រឹកមកញ៉ាំបាយនៅកន្លែងជ្រុតស្រីនេះតែម្ដងហ៎បងចាចាហើយបានហូបឲ្យញ៉ាំបាយថ្ងៃនេះខ្ញុំធ្វើទឹកគ្រឿងអូយឆ្ងាញ់មែនតើលក់មានអ្វីខ្លះទៅលក់មានសណ្ដែកហើយនឹងត្រសក់អូហើយអីទៀតទៅប៉ណ្ណឹងអូយចាហើយក្រៅពីទឹកគ្រឿងមានអីទៀតទេឆ្ងាញ់ជាងនឹងអត់មានតែមុខនឹងទេចាពីព្រោះថាប្រជាជនខ្មែរយើងចូលចិត្តណាទឹកគ្រឿងទឹកជ្រលក់ចាគឺទឹកគ្រឿងមិនដែរចោលទេចាហើយពេលដែលប្រមូលផលនេះគឺជាស្រែរបស់បងស្រីទាំងអស់តែម្ដងចាចាប្រមាណហិកតាទៅបងតិចទេស្រែខ្ញុំតាមហិកតាទេចាហើយឃើញបងចាប់ផ្ដើមដាំតាំងពីពេលណាអាចទទួលផលបានដាំតាំងពីខែប្រសាខែប្រសាហ៎ចាចាឥឡូវនេះចូលដល់ខែខែកដឹកអូប្រមាណខែបង6ខែ6ខែចាហើយតើ3នាក់ហ្នឹងនេះគ្រួសារបងហើយនឹងកូនប្រុសបងហ៎ចាកូនខ្ញុំចាបងមានកូនប្រមាណនាក់ទៅកូន3នាក់កូន3នាក់ស្រីប្រមាណប្រុសប្រមាណបងស្រី1ប្រុស2ចាឥឡូវគាត់កំពុងតែមកជួយជ្រួតស្រូវបងណាចាហើយកូនស្រីទៅណាទៅកូនស្រីនៅតូច7ឆ្នាំនៅផ្ទះអូ
ចាហើយមុខរបររាល់ថ្ងៃបងធ្វើតែស្រែទេក្រៅពីធ្វើស្រែមានធ្វើអ្វីទៀតទេធ្វើអីទេមែនធ្វើតែស្រែអូចាហើយចូលដល់ឆ្នាំនេះអាយុប្រហែលហើយបងខ្ញុំ36ហើយអូចាហើយគ្រួសារបងហ្នឹងគាត់ធ្វើស្រែជាមួយបងដែរមិនចាធ្វើស្រែជាមួយខ្ញុំទាំងអស់ចាហើយផ្ទះបងនៅឆ្ងាយពីកន្លែងស្រែនេះទេផ្ទះខ្ញុំ1គីឡូពីស្រែទៅចានៅជុំវិញផ្ទះដាំសត្វតែបន្លែទេមានដើមទៀបដើមចេកដើមដូងសពគ្រប់បន្លែអត់ទេដាំតែដូងខ្លាអីប៉ុណ្ណឹងចាហើយស្រូវមកស្រែនេះគិតថាអាចជ្រូតហើយពេលដល់ល្ងាចនេះជ្រូតហើយអត់បងអត់ហើយហើយទេហ៎អាមួយថ្ងៃអាចជ្រូតបានប្រហែលម៉ែត្រទៅបានស្រែ2-3ស្រែ2-3ក្នុងមួយស្រែមានប្រហែលម៉ែត្របងខ្ញុំបាក់ស្មានដឹងម៉ាននេះស្រែអូមួយស្រែមួយស្រែអូចាអរគុណបងស្រីខ្ញុំជូនពរសុខភាពល្អបងណាចាជម្រាបលាជាទីមត្រីការធ្វើដំណើររបស់យើងអំបញ្ញមិញនេះយើងឃើញបងស្រីម្នាក់គាត់កំពុងតែជ្រូតចាឥឡូវនេះមិនត្រឹមតែការជ្រូតទេគឺយើងកំពុងតែធ្វើដំណើរមកដល់កន្លែងនេះនោះឃើញថាបងប្អូនរបស់យើងគាត់កំពុងតែបោកស្រូវប៉ុន្តែគាត់ថាឥឡូវនេះជឿនលឿនមែនទែនចាមិនពីមុនបោកស្រូវតែនឹងដៃទេប៉ុន្តែឥឡូវគឺគេអាចបោកស្រូវដោយម៉ាស៊ីនផងដែរចាប៉ុន្តែមិនមែនថាបោកស្រូវដោយម៉ាស៊ីននេះគ្រប់ទីកន្លែងទេចាមានកន្លែងខ្លះគាត់នៅតែបន្តការបោកស្រូវដោយដៃហើយកន្លែងខ្លះទៅក៏គាត់មានការឧបត្ថម្ភអញ្ចឹងទៅក៏បានមានម៉ាស៊ីនមកបោកស្រូវឲ្យគាត់អញ្ចឹងដែរចាហើយនេះក៏ប៉ុងតែពេលដែលគេបោកស្រូវបានហើយគេយកមកច្រកចូលនៅក្នុងស្បោងផងដែរចាហើយចង់ដឹងថាការច្រករបស់គាត់នេះចូលនេះគាត់យកទៅណានោះចាចង់ដឹងមែនតើចាអឺជំនួយសួរបងស្រីចាវាសំបីមុខទៅរកកាមេរ៉ាផងមើលនួយគាត់កំពុងតែចាប់អូអាកក់ពេកអត់ទេអត់អីនៅតែស្រស់ស្អាតនេះចាថ្ងៃនេះក៏សួនតិចមើលកំពុងតែបោកស្រូវយកទៅណាហ្នឹងយកຕົកខ្លួនឯងចាបាយមុខរកកាមេរ៉ាហ្នឹងណា
ដើម្បីឲ្យបងប្អូនយើងគាត់តាមឃើញចាមកបាយមកបាយមកចាឲ្យយកទៅទុកនៅឯណាទៅទឹកនៅខ្ញុំជួយចាហើយយកទៅណាទៅបងយកទុកហូបខ្លួនឯងទុកហូបឯងហ្នឹងហើយទុកហូបខ្លួនឯងយកទៅលក់ឬមួយក៏យកទៅប្រមូលផលឲ្យទៅចែកចាយតាមភូមិស្រុកទេបងហ៎ចាឥឡូវបងប្អូនយើងគាត់ចង់ឃើញមុខឲ្យគាត់មើលបន្តិចទៅចាហើយហត់ទេនេះខ្ញុំជួយអីហត់ហ៎បាទចាបើសិនខ្ញុំអាចជួយបានជួយនេះនៅជួយផ្លែសិនអញ្ចឹងចាហើយពេលប្រមូលប្រមាណស្រែទៅបើបានផលបានស្រូវបានច្រើនអញ្ចឹងបងបានបន្តិចទេចាហើយ3 4នឹងចាបើធ្វើ3 4ស្រែហ៎3 4ស្រែប៉ុណ្ណឹងអូចាហើយបាន3 4ស្រែហ្នឹងបានស្រូវហ្នឹងប្រហែលជាប្រមាណការុងទៅបងអត់តន់ដឹងផងចាចាំតាមហើយយើងយកទៅកិននៅណាទៅបងកិននៅអ៊ីមសិនគេនៅមុខបងអូចឹងហើយនេះជាផ្ទះរបស់បងតែម្ដងហ៎ចាអញ្ចឹងអរគុណបងណាទៅជូនពរឲ្យទទួលផលស្រូវបានផងដែរចាណាជំរាបលាចាអរគុណច្រើនស្រីនឹងកញ្ញាជាទីមេត្រីឥឡូវយើងចូលមកដល់ក្រចេះក្រុងហើយចាឃើញថាអូយទឹកភាពនៅទីនេះស្រស់ស្អាតមែនទែនជាមួយនឹងប្រជាពលរដ្ឋរបស់យើងកំពុងតែរស់នៅប្រកបដោយជីវភាពសមរម្យផងដែរចាហើយឥឡូវនេះយើងខ្ញុំកំពុងតែឈរជាមួយនឹងលៀសចាអូយអ្នកលក់លៀសទៅណាហើយបួលៀសពីកំប៉ុងមកមកកំប៉ុងមកចាឃើញថាអូយលៀសនៅទីនេះស្រស់ស្ងាត់ណាស់បើសិនជាពុកម៉ែបងប្អូនដែលនៅទីនោះប្រកាសជានឹកឃើញដល់លៀសហើយចាទឹកត្រីអំពិលទុំគឺឆ្ងាញ់មែនទែនដាក់ម្ទេសតិចតិចចាជាមួយនឹងស្រុកខ្មែររបស់យើងប្រកាសជាមិនចោលទេលៀសហាលចាគឺឆ្ងាញ់ណាស់ហើយយើងក៏អាចយកលៀសនេះទៅឆាផងដែរចាឆាជាមួយនឹងម្រេចចៃឆ្ងាញ់មែនទែនចាហើយបន្តទៀតអស់លោកអ្នកនឹងបានទស្សនាជាមួយនឹងទស្សនភាពនៅក្នុងក្រុងក្រចេះនេះផងដែរចាខេត្តក្រចេះនឹងមានអ្វីខ្លះសម្រាប់អស់លោកអ្នកជាពិសេសផ្សេងនោះចាទៅទស្សនាផ្ទាល់ជាមួយនាងខ្ញុំតែម្ដងចាអរគុណចប់ទាំងលោហិតលិនឈាមរួមជីវិតប្រដិទ្ធដំណើរវាសនាដំកៅក្នុងជ្រងរេរោងក្នុងតងបុកផាលុបលៀងឆ្លាតគ្នាកាផ្លាប្រហារជួមកទាំងហាត់កូនមកមកប្រាប់ផែនដីលាហើយមិនណាស់រាជសីតែស្រីចាលោកអ្នក
ជាទីមេត្រីឥឡូវនេះការធ្វើដំណើរទីរួមខេត្តកោះចេះរបស់យើងឥឡូវឈានមកដល់កន្លែងមួយហើយចាគឺជាខេត្តមួយដែលថាសបូរទៅដោយកលាន់ចាអេអានេះគេហៅអីគេអ៊ំអានឹងគេហៅអីគេកលានកលានណោះអូខ្ញុំទៅជាកលានទៅវិញហើយលក់មួយគីឡូប្រហែលហ្នឹងអ៊ំគីឡូ2000អូមួយគីឡូ2500នោះថ្លឹងខ្ញុំមួយគីឡូមើលសុំភ្លក់មួយបានទេអ្នកភ្លក់ទៅអ្នកភ្លក់អាទូចនេះមួយមកហែកមកហែកខ្ញុំជួយហែកឯងបន្តិចមកហើយនៅស្រុកភូមិហ្នឹងគេលក់តែកលានហ្នឹងហ្មងហើយលោកអ៊ំគេលក់កលានហ្នឹងចាហើយអ៊ំអាយុប្រហែលហើយឆ្នាំនេះខ្ញុំជាង50ហើយ55ហើយចឹង55ហើយហ៎ហើយលក់កលានហ្នឹងតាំងពីឆ្នាំណាមកខ្ញុំលក់4ឆ្នាំ5ឆ្នាំហើយអូអញ្ចឹងហើយប្រពៃនេះនៅក្នុងភូមិនេះគឺគេតែងតែលក់កលាននេះតែម្ដងអ៎លោកអ៊ំកលាននេះគេលក់កលានចាហើយចង់ដឹងថាការដែលគេនិយមមកភាគច្រើនគឺគេមកញ៉ាំកលាននៅហ្នឹងហ្មងចាចាចាឃើញថាឆ្ងាញ់មែនតើការធ្វើគេធ្វើរបៀបម៉េចទៅលោកអ៊ំគេធ្វើស្មានស្មានដឹងដាក់តាមនេះទៅណាបងចាយើងយកអង្ករស្រូវថ្មីរបស់យើងហ្នឹងគឺអង្ករតណើបមែនទេលោកអ៊ំអង្ករតណើបឆ្ងាញ់ហ្នឹងហើយលីគ្រឿងហ្នឹងលីអីខ្លះទៅលោទៅវិញខ្ញុំរៀនធ្វើតាមនេះឲ្យជាមួយគ្នាទាំងអស់ដងសំដែកស្គរហ្នឹងជាមួយគ្នាទៅមួយអង្ករហ្នឹងទៅចាហើយឥឡូវលោកអ៊ំមានកូនប្រហែលហើយនឹងកូនទៅ2ទេចាហើយលក់ដាច់ទេរាល់ថ្ងៃដាច់អស់ថ្ងៃដាច់អូមួយថ្ងៃអស់ប្រហែលគីឡូទៅបើមានគេកំម៉ង់ទៅច្រើនដល់មានយើងលក់ធម្មតា5គីឡូអង្ករឯងអូ5គីឡូអង្ករប្រហែលបានកន្លះហ្នឹងប្រហែលប៉ុន្មានទៅលោកអ៊ំ10គីឡូអូបាន10គីឡូច្រើនណាស់ណាចាំយើងអស់ជួយច្រើនដែរចាអញ្ចឹងជួយខ្លាំងខ្ញុំ1គីឡូមកចាឃើញថាប្រជាជនយើងនៅទីនេះគឺគាត់ប្រកបរបរលក់នំកលាននេះតែម្ដងចាហើយឆ្ងាញ់មែនទែនអ្នកភ្នំពេញមកគឺគាត់តែងតែទិញនំនេះយកទៅញ៉ាំនៅឯផ្ទះផងដែរជាពិសេសយកទៅផ្ញើបងប្អូននៅនៅផ្ទះចាដូចខ្ញុំចាឥឡូវផ្ញើយកទៅម៉ាក់ប៉ាទៅតើរួមបានតែនឹងទឹកក្ដៅចាលោកស្រីនិងកញ្ញាជាទីមេត្រីឥឡូវនេះការធ្វើដំណើរទស្សនាចររបស់ក្រុមការងារយើងក៏មកដល់ក្រចេះក្រុងហើយចាឃើញថាឥឡូវនេះកំពុងតែស្ថិតនៅក្នុងខេត្តក្រចេះផងដែរប៉ុន្តែកន្លែងនេះគឺជាមាត់ទន្លេមួយដ៏ស្រស់ស្អាតមែនទែនឯក្រៅខាងនោះវិញគឺឃើញមានអូយស្អាតមែនទែននោះគឺជាខ្សាច់វាខ្សាច់ធំមែនទែនចាតាំងពីជ្រុងខាងនោះរហូតដល់ជ្រុងខាងនោះផងដែរហើយកន្លែងនេះគេហៅថាជាកំពង់ផែចាកំពង់ផែរបស់ក្រុងក្រចេះផងដែរចាខេត្តក្រចេះឃើញថាមានកន្លែងគួរឲ្យសប្បាយសប្បាយច្រើនមែនទែនហើយក៏ជាមួយនឹងទេសភាពដ៏ស្រស់ស្អាតហើយបើសិនជាលោកអ្នកមកកុំភ្លេចមកកន្លែងនេះចាកន្លែងនេះគឺអាចជួយហែលទឹកបានចាគឺជាទឹកទន្លេអាចរាវលាស់ស្អាតផងដែរចានៅទីនេះមានលាស់ច្រើនណាស់ណាចាហើយឥឡូវនេះឲ្យលោកអ្នកនឹងបានទស្សនាជាមួយនឹងទឹកទិភាពដ៏ស្រស់ស្អាតនៅក្នុងខេត្តក្រចេះផងដែរចាសូមជួយទស្សនាទាំងអស់គ្នាជាមួយនឹងកម្មវិធីទាំងអស់នោះផងដែរចិត្តបងជួបអូនក្រំបានជាក្បូនតោងសំដូនមានសួនរលាក់នាងល្អលឹះលុបអគ្រប់ហើយចាប់ចិត្តស្មឹង
ទឹកភាពជុំវិញខេត្តកោះចេះហើយឃើញថាទឹកភាពសិលស្រស់ស្អាតទាំងអស់ប៉ុន្តែឥឡូវនេះខ្ញុំកំពុងតែនៅក្នុងផ្សារនៃខេត្តកោះចេះផងដែរចាឃើញថានៅទីនេះសម្បូរអលក្ខមែនតើចាដើរជុំវិញផ្សារឃើញសត្វតែអលក្ខឥឡូវនេះឃើញថាអលក្ខនៅទីនេះគឺសត្វទៅស្រស់ស្អាតមែនតើមិនថាស្រស់ស្អាតទេគឺអាចតំណងញ៉ាំប្រហែលជាពូទៅពណ៌ក្រហមផងមើលទៅហើយអលក្ខនេះគឺគេយកមកពីចំបក់ចានៅខិតស្ថិតនៅក្នុងខេត្តកោះចេះដែរព្
នាទាំងអស់គ្នាហើយចិត្តរៀមផងជួយចងឡងផ្លាជួយរំលែកទុកបានទុកទាំងធ្វើហើយនឹកទៀតរៀមមិនចង់ឃ្លាតចង់តែនៅបៀតណែបនឹកទៀតកាបើនឹកបងដែរហោមផ្លែកែគុំព្រួយឡើយសូមព្រះជាម្ចាស់លោកជួយឲ្យផ្លែតែមួយបានដូចមុំលោកស្រីនិងកញ្ញាបានជួបជាមួយទឹកភាពផ្លែកផ្លែកនៅក្នុងខេត្តកញ្ចេះឥឡូវនេះនាងខ្ញុំកំពុងតែធ្វើដំណើរទៅឯស្រុកស្លូងផងដែរចាប៉ុន្តែជួបជាមួយនឹងវាស្រែស្រូវអូយស្អាតមែនទែនតាមផ្លូវចាស់ខៀវស្រងាត់ជាមួយនឹងបងប្អូនរបស់យើងគាត់មិនទាន់ឡើងពីស្រែទេចាគឺនៅស្ទូងមិនទាន់ចប់ទេហើយតាមផ្លូវនឹងអូយដេដដប់រលាក់មែនទែនប៉ុន្តែឥឡូវនេះគឺនាងខ្ញុំកំពុងតែនៅលើគូគឺចង់ជិះមែនទែនចាហើយស្រស់ស្អាតណាស់ជាមួយនឹងទិដ្ឋភាពនៅខាងក្រៅក្នុងមានស្រែមានទឹកចាបងប្អូនរបស់យើងគាត់មិនទាន់ឡើងពីស្រែទេគឺនៅបន្តការដកកំពុងនៅស្ទូងសំណាបផងដែរចាដកសំណាបដកស្មៅផងដែរហើយឥឡូវនេះអស់លោកអ្នកនំបានទស្សនាជាមួយទិដ្ឋភាពស្រស់ស្អាតនៅតាមផ្លូវទៀតចាអភ័យឆ្នាំក្នុងគុកដោយដៃស្រីល្អគ្មានខ្នើយដេកាយទាំងថ្មស្មៅអស់ក៏ក៏ជីវិតអូខេជាប់គុកប្រំបានមិនតូចចិត្តទេធ្វើមិនដាច់ច្រឡំផ្នែកណាស្មានតែបាក់ណាពេញលក្ខខណាតែបើដឹងមុនថាជាកាកៃគុំថាឡាយព្រមចារីក្រោបយ៉ាងទាំងល្អីក៏មិនត្រូវការស្បាយសាច់នឹងមួយដុំញាចំមាត់ខ្លាខ្លោចិត្តអាណិតបុកមីថាស្រីពេលថាម៉ែម៉ែទៅវិញអែមិនដាច់មកកើតចិត្តឆាបចោលគូបងដូចខ្លួនឲ្យយំស្ដាយស្ដាយដោះអូនដែលកូនធ្លាប់បើបន្លាយប្រឡាំងម្រាមដៃប្រទេគេច្របាច់លេងជាល្បែងស្នេហា
ยกปกเตียงตำบ้านเมียนเตียงกระไรที่บ้านขยงซ้อมนี่เรือจะไตรอับไรตัวยวงแก่ชั่วคอยรวยงมก้อนเป็นกระม่อมจ้างหลวงบ่จับ ចាលោកស្រីនិងកញ្ញាជាទីមេត្រីការធ្វើដំណើរទស្សនាចររបស់កម្មវិធីយើងនឹងតាំងពីព្រឹកព្រលឹមរហូតដល់ល្ងាចស្មានេះគឺយើងចេញតាំងពីខេត្តមណ្ឌលគិរីឆ្លងកាត់ខេត្តកោះចេះឥឡូវយើងចូលមកដល់ស្រុកឆ្លងហើយចាគឺនៅក្នុងខេត្តកោះចេះដដែលប៉ុន្តែគួរសាស្ត្រស្រីមែនតើកម្មវិធីរបស់យើងគឺឈានមកដល់ទីបញ្ចប់ហើយហើយនាងខ្ញុំនឹងខំស្វាស្វែងនៅវល់ក្រោយៗទៀតនឹងរកទីកន្លែងដែលល្អៗមកបង្ហាញជូនអស់លោកអ្
ដំណើរទស្សនកិច្ចរបស់ក្រុមការងារយើងក៏សូមអរការគ្រប់លៀតតែប៉ុណ្ណេះសិនជូនពរសុខភាពល្អបាយបាយអូមេលិចចាំអើយអក៏របំឡងចិត្តបានមួយអាម៉ែអើយម៉ែហើយអូលិចចាំអើយអពេតផ្លាឡងហូនម៉ែក៏ឡងប្រអាម៉ែរេរ៉ាបងឡងផ្លែប៉ាន់មោប៉ាន់រ៉ាអើយអគេតាមប៉ាន់មួយចាត់តាប្រាប់ពីវីមកគេតាមប៉ាន់មេតែជ្រីបើចង់មកតាមប់ក្របអូនអតាសាផ្លែព្រូនមួយតាមប់ជូនបានមេតាមឆាតែឆាច់មកណាច់រកែមកតាឆាផ្លែគួយមកតាមប់តាប៉ាន់ប៊ូនដៃតាមគួយពុំជីនមកអាមកមកហើយអើយទេហើយទេហើយអឺហិចនេះអឺកូនឆែឡាំងប៉ឡាំងអាតយូនអេអេចូលមកហើយឡំនេះតើឡំឡំអរគុណអរគុណបតាសុំសួរបន្តិចសិនចាអត់ឃើញមកចម្រៀងអីគេឆ្លោយឆ្លងគ្នាផ្ទះត្រង់ផងផ្ទះមុខអើយអើយមុំរៀងសំអីម្លេះមិនដែលប្រទះឃើញរៀងដូចអូនទេចង្កេះរៀលស្ដួចគួចមានមុនស្នេហ៍រៀងដូចមន់ចាយបងកូនខ្មែរផងបានទេមានប្តីហើយនៅអូមានប្តីហើយស្លាប់ហើយស្លាប់ហើយអូយដៃរៀងអូនណាស់គុនមើលពីក្រោយដូចព្រះអម្ចាស់តែរៀងអូនណាស់ចង់ផ្ដាំចាស់ទ្រាំមិនបានទេអើយមុំរៀងសំអីម្លេះមិនដែលប្រទះឃើញរៀងដូចអូនទេចង្កេះរៀលស្ដួចគួចមានមុនស្នេហ៍រៀងដូចមន់ចាយបងកូនស្នេហ៍ផងបានទេមានប្តីហើយនៅអូមានប្តីហើយស្លាប់ហើយស្លាប់ហើយអូយដៃរៀងអូនណាស់គុនមើលពីក្រោយដូចព្រះអម្ចាស់តែរៀងអូនណាចង់ផ្ដាំចាស់ទ្រាំមិនបានទេឥឡូវនេះគឺយើងខ្ញុំកំពុងតែឈរនៅក្នុងផ្ទះសំណាក់មួយនៅក្នុងទីរួមខេត្តមណ្ឌលគិរីនេះតែម្ដងចាឃើញថាផ្ទះសំណាក់នេះផងនឹងមានន័យថាម៉េចទៅអ៊ំន័យអាហ្នឹងថាអបអសាទរគ្នាជួបបងប្អូនយើងមកដើម្បីចង់ដឹងថាតើជួសជួសសុខទុក្ខហើយ
chúng chết dương cái đám bạt khả năng đâm bay nung là cứ ai cứ là dùng chụp à dùng chụp khi nào mà đong đi chụp sụt tóc khi nào ọp ọp xà to hà nung đâm bay đâm vào bay này hay chọn đâu mà chọn chiếc riêng bị đâm ọp ọ ấy nó nung ọ con bà cười lo mình tên này con sợ tiền thôi ọp ọ ọp ọ nung cha xem anh tập bot ấy kia là thử chư chọc chập xà và tơi sợ bãi đi đi bên cha cha ôi chăng cha xong ọ con ọ con đặt bom pro nung lục ông phong lai cha chuẩn bị đi cha sợ có phiền lo mai ở rệp lông ở mai ơi mai thẻ tôm ơi ở chim rệp lên mồ hả tóc hả ở rệp lông tôm thơm rệp lên mày lết lưng kỳ trắng cái tên lôm lẹ ơi ở lẹ bông bánh càng mày cực tích rơ lơ chung lăng mà khóa ra mồ từng ơi ơi ơ tớ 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 mày à mày mày hơi ơi em mày hơi là đi ạ gặp em mạnh gió nó tâm rõ lòng ọc dụt mát mai tăng nâu tâm trí tư nơm dụt mư Ir mai gấp bơ tu ra tu đã lên bụng gà ta ớt nâu dùn ai lời ta nhịp chê bà của lạ này lên tu như thế tu